អាគ្រឿងតោះបងប្អូនតោះផកអាអានេះតាណាអេតានេះមកតានេះកាញ់រោងគេមកណានេះនេះនេះរោងការគេក្បែរហ្នឹងគេហៅកថាយើងផឹកក្រៅយើងស្រួលនិយាយទៅមិនបាច់ចាំថាទៅដើរផឹកស៊ីហាងណាទេគាត់សំដែងផឹកចង់ឲ្យលួយកាពះហ៎ផឹករាល់អាទិត្យណាឥឡូវណាជាគ្រោះថ្នាក់ដល់សុខភាពហើយប៉ះពាល់ការបាក់បោទៀតហ្នឹងហើយហ្នឹងអីឯងជួយលើចុះកាលនេះការអាពះមីផឹកឲ្យណានេះម្ដងបាទអេណែណែណែហើយមកបងប្អូនអើយមកនេះកំហៅមកនេះអត់គ្រាន់ទេច្រើនណាអញឆ្ងល់ការតះវាប៉ុណ្ណាប៉ុណ្ណេះស៊ីជៀនស្អំវាអត់តំណងហ្មងចុងភៅមិនដឹងទៅណាទៀតអញចេះទៅលួចចុងភៅបានប៉ុណ្ណឹងអានេះអត់មែនមហូបចុងភៅនេះមហូបទិញស្រាប់តែបកាច់អញទិញយកខ្លួនទៀតណាអញឆ្ងល់អ្នកលក់កញ្ចោញមន់ណាហើយហ៎ហើយមន់គេចិញ្ចឹមយកកញ្ចោញអីហ៎ហើយខ្លួនបលែងវិញទៅអញដឹងអីអាយាមកកញ្ចោញមកអាលោកនេះក្បាលឯងស្គូតបាទនេះគេបោចទៅហើយអូយដូចគ្នាតាចាក់មកនេះអាអេអញធូរដែរដល់កម្ដាកម្ដរការគេចឹងអញចង់20រោងហើយគាត់ពួកម៉ាក់អើអញតែកម្ដរការគេមួយរោងរួចអញដាប់រហូតនោះនេះវាអាផុតចាំគេនេះចាក់ចាំមកចាក់មួយទៀតមកបែងមកនេះហ៎អើសុំអាស្រាហ្នឹងមកបានដាក់លេខារបោឆ្ងាញ់ណាអើយប៉ណ្ណគេខ្លះសេនឹងធំគេនោះអាណេះហ៊ានទៅយកហ៎ហេទុកអញទទួលភ្ញៀវអូយនិយាយចឹងហើយមុនអញផឹកស្រួលណាស់ដាក់លេខារបោអើចឹងហ៎មកយើបាទនេះទេអីអានេះមកធ្វើអីផឹកដែរណាអើទេទេកុំមកផឹកថ្ងៃការមួយថ្ងៃអានេះណាមកឲ្យកូនកន្លោះផឹកអានេះកូនកន្លោះមកផឹកអត់ទេឯងកុំហើយថ្ងៃឲ្យយកពលីឲ្យខំមកផឹកអីអាឈួតអញការឲ្យលេខបានផឹកអាប្រកាច់អរេអញផឹកហើយតនថ្ងៃចូលរូងឯងអត់ផឹកបានទេអញធ្លាប់ឃើញហើយអានេះគ្រូអញមានប្រពន្ធលែងចង់រាប់អានអញណាថ្ងៃមុននៅស្រុកយើងហ្នឹងល្ងាចកម្មធីស្អីឡើងចូលហ៊ូអីនោះចំគ្រាន់ដាក់គូនអង្គុយតនផឹកផ្ទះរាប់បាញ់ហ៎ហើយឃើញហើយរាប់ផឹកចឹងមើលអញផឹកដែរមកនេះចាំអញធ្លាប់ដូចកាលណាទេអានៅស្រុកយើងល្ងាចឡើងចឹងស្អីក៏ចូលរូងអើគេផឹកសុបាយណាជាមួយខ្លាញ់ជួអាសាច់លីងជួស្តែងហ្នឹងព្រលឹមឡើងហើយជ្រូកមានកើតណាហើយកូនកំឡោះរៀកគេដាក់អញកូនកំឡោះមិនគេគេមិនកាន់ណានេះណាកាន់ណាអាឆ្ពោកកាស្លាអូអើអញមកអើអញមកអើអើអូយអេអើអេហើយស្អីសិនសក់ស្អាតបានហើយជួយនោះអីអីអីបានគេបានធ្វើលោកមេបាលែងស្គាល់ស្រាអីអីកូនកន្លោះហើយបាទស្រាស្រាបាទខ្ញុំកំពុងថាមកឲ្យវាផឹកនេះស្អែកលោវាប៉ះពាល់សុខភាពអីគេហ្នឹងគេក្រុងពលីស្អែកគេងើបយកពលីអីផឹកស្រាមែនទេដល់មានអាហៅសោះអាមកឪអញចាស់បានហៅណាឪអញចាស់នៅផឹកម្រំអញហ៎ហួយស្រាម៉ែតបល់យកឲ្យគាត់ឯងម៉ាត់វិញហ៊ុយអើអាយចាំផាត់ពីរដងអីអត់ខត់នេះលោកមេបានឹងលោកមេបាលោកមេបាទទូកដាច់ដាប់ហ៎ហើយការកូនបណ្ណាបើធ្វើគោ២៣មកឃ្លានកញ្ចុញមន់ណានេះអាពេលមីអាពេលមីមើលអញនេះអញដឹងមើលអញចង់សួរតិចអើតែឲ្យបាយស៊ីអត់ហ៎នេះនិយាយមកចឹងមកជ្រុះសក់អស់នោះនិយាយឆ្លើយចឹងអីគេអី
អានេះឯងឆែកទៅយកលៀយកអីបន្តិចទួចញ៉ាំតាដេកហ៎ដឹងហើយឲ្យខ្ញុំដឹងហើយខ្ញុំផឹកតាមផ្លែទេអញអ្នកកណ្ដោអ្នកអត់គិតនាំគ្នាគិតរឿងអេមិនកែខ្ញុំគាត់អ្នកកណ្ដោតើវាតែកូនកំឡោះនេះអឺសួរសម្ាងមើលឪសួរសម្ាងមើលអ្នកអ្នកកណ្ដោចង់មានសក់ពាក់អស់អានេះហ៎ចាំឪឲ្យគាត់វាចុះវាផ្លាតក្បាលហ៎ឯងអត់បណ្ដៃអញមួយទៀតទេអរេអើពីស្អែកអើឯងលើពីលើស្ដាប់លាជួបជាមួយលោកបៃបាលោកថ្លែងមកអូយលោកបៃបាលោកថ្លែងហើយមើលអើឯងមកខាត់ថាកុំឲ្យផឹកអញអាណែឯងស្អែកបាត់ផឹកក៏គាត់មកកៅដៃបាត់ហើយលើស្ពះពលាម៉ោង4ហើយអញអីទេអញគាត់ហត់ទេហត់ចាំបានថាធ្វើចុងភៅវិញចាប់ហត់ដល់កោខ្ញុំនិយាយចុងភៅសាច់សឡមហ៎ចេញញ៉ាញ់ហ៎ងាញ់នឹងអូមកមានហូបផ្លែអូមអីមានសល់អីកតិអីបន្តិចអត់ទេមានសល់អីទេអ៊ំស្អីគេហ่าមីងគូឃើញចាស់បានហើយអាដាតជ្រូកគេមើលហើយកាំងតិចតួចហ្នឹងបាយឯងស៊ីខ្លួនឯងទេគូឃើញតិចតួចបានពួកឯងនេះអូគេលោមានម្ហូបឯងតិចតួចសុំដកមេនេះណាយាយទៅឯងផឹកស្រាអីហ่ายាយទៅហ่ายាយចាំគេហើយចាំមកអត់ទេមកចូលវាថាវាចូលទៅមកហូបទៅយាយទៅទៅចាំខ្ញុំហៅយកមកហូបហៅអីយាយនេះតំយាយនេះមកក្រាស់មែនហៅដេញដងទៅអាចឹងបាននៅកំមចាស់គ្នាណាយកហ្នឹងអញក៏មានពុតអញអញទៅសារឯងឆ្ងល់ឯងញ៉ែមិនបានឌីឡាគេក្មេងស្អាតតែកូនគេយកឯងហើយញ៉ែស្រីឯងសំខាន់ធ្វើទឹកមុខអញញ៉ែស្រីសាក់សបត់ដាក់ងាប់ម៉ែអើនោះឯងអូយណែបើអាចសួរទេបើអាប៉េលីតាម៉ែអើឯងងាប់ម៉ែអើអញសួរឯទីមើលណាអាយលឺថាឲ្យឯតាឯងស្វឹងឯងញ៉ែបានស្វឹងញ៉ែបានចាឥឡូវឯងឲ្យឯផឹកស្វឹងឯងញ៉ែយីពេលដល់បាននេះនិយាយទៅអញចង់ភ្នាល់ហើយអញចង់ភ្នាល់នេះក្មេះដែរអើយអញញ៉ែមិនលើពី5ម៉ាត់ទេនោះដោយអញមែនអញព្រោះណៃរងៃទៅសារឯងចៃតន់មកញ៉ែបានហើយបើខ្លះអញញ៉ែញ៉ៃយីតោបានអញទៅសារឯងឲ្យឈុំគ្រូសារមកតតអាហ៊ានបើគីឡូអញមិនធ្ងន់មិនញ៉ែនីឡាក្មេងបានទេអស្វាញ់ឥឡូវសាច់យ៉ាងនេះនឹងមើលមែននីឡាព្រមយកអញនេះហើយតម្រាំនិយាយនេះបត់ឲ្យទៅគេញ៉ែនោះឯងហៅសាហៅមកសាហៅនិយាយចុងភៅហ៎បងចេះហូបអត់អីគេចេះហូបស្រាអត់មានហេវហោដកហ៎ចេះហូបអត់ផឹកស្រាអីគេអាស្រានេះឆ្នាំអេឲ្យបន្តិចមកអញពុកអស់កម្លាំងផងអានេះស្រាស21ឆ្នាំអាញ៉ាំបាទចូលមកថាអញចេះមកអញមកអុយក្នុងខ្ញុំអុយក្រៅអឺតឹងក៏បានតាខ្ញុំលោតមើលអញឯងបាច់ប្រកាន់ប្រកែប្រកាច់យកអីទេមកមានប្រាប់ពុនអញហ្នឹងហើយអញតែអញងាត់ទេចង់ដឹងឯងមកនោះយូរមកយាយចុងភៅយាយចុងភៅឈ្មោះអីឈ្មោះច័ន្ទធូជុំអញជ្រួលបានមកវាមែនយាយហ្នឹងទៅនោះហាច់តែមកអេឈ្មោះអញស្បិតច័ន្ទធូមែនណាអញនិយាយត្រង់អញចង់ឆ្លក់ស្រាឬសូចាន់ធូអញខុកចាន់ធូជាមិននិយាយកុហកទេឈ្មោះពិតពៅចាន់ធូហៅកតយចាន់ធូមានគ្រួសារនៅអេចាន់ធូអូនល្អលើបោផាអានេះហីចាន់ធូឯងមានគ្រួសារនៅនៅហ្នឹងមិនទាន់យកប្អីឬក៏គ្មានអាណាយកវាអត់មានអាណាយកហ្នឹងអូចាន់ធូហើយស្អាតយ៉ាងហ្នឹងដែរគ្មានអាណាយកអ្នកណាក៏ខ្វាក់ភ្នែកម្លេះណោះប៉ណ្អូមែនឲ្យលុយមកអាណាអូមអញធូពេកទេធ្វើនឹងតឹងតិចមើលដាក់ហ្នឹងអញមើលដល់នាមមុនមិនស្អាតយាយតើនេះបើសិនចាន់ធូបើសិនតែខ្ញុំមិនទាន់ដល់ថ្ងៃការស្អែកខ្ញុំមកឯធ្វើប្រចាំណាលើចាន់ធូឯងហើយអីកុំនិយាយអញ្ចឹងណាអញវាមិនទាន់ដល់ថ្នាក់ស្វឹងនេះទេមកតិចទៀតមកបានវារៀងទុនមាត់តែមកតាមពិតអញមើលទៅជាពេលហ្នឹងចង់ហាច់ដែរអា
ចន្ទូអាយុប៉ុន្មានគឺតាមត្រង់ប៉ុន្មានហើយមើលចន្ទូចន្ទូអាយុប៉ុន្មានអាយុប៉ុន្មានអាយុប៉ុន្មានហើយ54លេបតឯង54អញ34បង20ឆ្នាំសោះ54ហើយលេបទៅចុំស្អីស្អីផ្លាប់ផ្លាប់អើមកទៅនៅសบายអញចាអីគេអីឯងឯងកុំផឹកច្រើនពេកអញទៅមុនណាអញទៅមុនហើយអេមានសល់ស្រោមឯងអានោះរួឯងជប់ចាំផ្លែតអេអានេះអាឈួតអញចាំផ្លែចោលនេះនេះអញលេងខ្លែមហើយអញលេងខ្លែមអញយកតែស្រាអញយកតែស្រាឲ្យទេលេទេទេទៅណាមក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 អត់ទៅដាក់ហងហ្នឹងអេអីនេះហើយបាយតើបងអើយបញ្ញាប្រាំឯងក្បាលកលិតហើយណាចន្ទូណាចាបាបបាបបាបសំខាន់ឲ្យអុយអញនិយាយមែនអានេះហើយស្វត់ណាអីហើយកុំចេះហើយតែសបកើផុយយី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 ហាហេវខ្លាំងហ៎តែវាតិចដែរនិយាយទៅនងមកគាត់ដែរតាចន្ទូញ៉ាំអត់និយាយមែនចន្ទូអីស្អាតមែនខ្ញុំសុំហៅចន្ទូចន្ទូចឹងហ្មងបាច់ហៅយីហ៎ចុះឥឡូវយើងហៅស្មើគ្នាទៅចឹងហៅចឹងខ្ញុំហៅបងឯងបងប្រាក់មីអញ្ចឹងចាំជួយមើលជួយសម្លេងជួយសម្លេងអូយបងឯងបងខ្ញុំមែនខ្ញុំឥឡូវលើកម៉េចទេមើលសម្មតឯងមើលជួអាអៀនណាអូយអញបាត់ហើយណែឯងនិយាយចង់ភៅចិត្តស្អែកអត់បោះអត់អត់បោះឲ្យភ្ញៀវស៊ីប្រាប់ហើយអត់មានកបលៀស្មើហ្នឹងអាប្រកាច់ទៅស្អែកងើបផ្ទះពលាចូលរួមផងឯងអត់មានសោតមានគាត់គាត់យាយស្អែកហូបកាគេ100តុកចាត់ផ្ទះបាញ់កុំជួបឯណាអីបងបងឯងឆ្លាញ់ខ្ញុំមែនហើយឆ្លាញ់មែនមូស្អែកបងឯងកាឲ្យស្អែកកាប៉ុន្តែយើងមិនទាន់កាណាគាត់តែស្អែកបានកាទៅចឹងអញ្ចឹងស៊ីយប់ហ្នឹងនិយាយស្រួលបោះទៅនិយាយចឹងចឹងខ្មាស់គេនិយាយធម្មតាម៉ែនេះគេអីខ្ញុំឆ្លាញ់អូនអត់ចុះឆ្លាញ់អញ្ចឹងបើកមាត់មួយម៉ែនេះឲ្យបើកមាត់អត់នេះខ្មាស់គេនិយាយទៅអស់កាលាបងស៊ីអីមែនតើនោះជួឥឡូវខ្មាស់គេខ្ញុំខ្មាស់គេឥឡូវចេះខ្លាច់អត់ខ្លាច់អើអើខ្មែកខ្លាច់ពុនខ្ញុំឃើញខ្លាច់ពុនខ្ញុំឃើញខ្មែកឥឡូវយើងទៅក្រោយវិញអីទៅក្រោយតាអីលឿនមើលហើយជីយីតៃអើយអូនតៃអូនតៃឲ្យកាន់កន្ទែលយកកន្ទែលទៅបាច់យកកន្ទែលទៅទេហីប្រាក់ខ្នងអត់ទេណៃនោះមានច្បើងហីអរេទុំលមោះណាយីតៃគ្របដាក់គ្រប់កន្លែងគ្របដាក់កន្លែងមានច្បើងទៀតតាអាយ៉ាលេងយកចុកភៅមើលមើលមកគ្រប់អញ្ជើញវត្តមានឯកឧត្តមលោកជំទាវទីណាលោកមេបានទាំង4សម័យខ្លួនទាំងគូតលូទាំងសងអុយតលូតឡងទាំងគូវាយសិន
បាទអញ្ជើញទៀតនោះវិញលបងឯងហ្នឹងក៏យ៉ាប់ដែរបើថាអាចារ្យចឹងឯងដូចហ្មងស្រួលគេសោះហត់តែអញអានេះឯងក្រានមើលបើវាដើរកំដរការគេរាប់ម៉ោះហើយហូបលាល្អហេរៀបចំឲ្យលឿនណាអត់មែនលេងសើចទេណាសុភ័ក្ររឹកពៀពលាជ័យមើលម៉ោងមើលកាលមិនមែនចេះតែរៀបចំទេណាចំឯណាចឹងហើយប៉ុន្តែខ្ញុំកំដរការគេរាប់ឈ្នះកំដរឲ្យចប់មិនដែរបានអាម៉ាត់ទេតើលឿនទៅអ៊ំមកអ៊ំឯងមិនហៅម៉ែឪខាងមេបាគេមកឲ្យពុកមកជួយរៀបនេះបាទគ្រប់ជើងនេះ4ម៉ោង5តាន់ងើបវត្តមានរបស់ឯកឧត្តមលោកជំទាវលោកលោកស្រីចដូនចតាម៉ាកុងសាច់កណានខាងម៉ែខ្សែខាងឪទាំងអស់ទេណាក្រុមអញ្ជើញទៀតចូលរួមពិធីសុភ័ក្រយករឹកពៀពលាជ័យទៀតក្រុមអញ្ជើញទៀតកេកាឯងកាបានយើងកាហ្នឹងហើយអញ្ជើញទៀតអូមេបសួរមេបសួរបាទអូឯងដល់លោកអញ្ជើញជុំគ្នាឡើយអញ្ជើញអាចកូនពូរៀបចំឲ្យហើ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 យបើកូនស្រីនេះនេះទៅយកកូនកំមុំអើកូនកំមុំកូនកំមុំចាពូអាយវ៉ៃកាមិនក៏មជួលគេដឹកទឹកចាំមិនដឹកទឹកខ្លួនឯងអឺដឹកណាឥឡូវអញ្ជើញមកអញ្ជើញចាំមកទៀតអញ្ជើញអញ្ជើញខ្ញុំខ្ញុំខ្ញុំអញ្ជើញខ្ញុំចំកន្លែងហើយទៀតខ្ញុំខាងនោះខាងកូនមកជើងបាទបាទជើងខាងនេះខាងមេបាខាងកូនប្រុសទៀតមិនដឹងខ្លួនឯងគឺលើក្បាលអាចារ្យនេះទៅអូកូនកំបុងជើញមកហើយបាទអញ្ចឹងឃើញថាពិធីនេះលោកឲ្យឈ្មោះថាពិធីសំពះយករឹកពៀពលាជ័យសរិយឥដំទៀតណាអានោះអត់ទាន់អញ្ចឹងក្រុមជើញឥដំលោកចូលទៀតនៅនៅបាទពុទ្ធក្រុមជើញលោកមេបាខាងកូនប្រុសឯណាកូនកលោះទៀតអ៊ំយប់យប់យប់មិញអាពាក់មីវាមានមកដេកទៀតអត់ទេយេគេផឹកស៊ីមួយឯងអត់ទេខ្ញុំមកមុនវាវាទៅនៅមួយអូអានោះអត់មកដេកទៀតអញ្ចឹងស្រួលអត់ឡើយវិញណាវិញណាឡើយម៉ាយ៉ាងណាដល់អញចាំមើលថ្ងៃនោះមកចាក់ទេខ្ញុំអត់ដឹងទេខ្ញុំទៅដេកភ្នាក់នេះថាដៃតែជឿស្រោមអេលោកមេបាទៀតឯណាអញខាងកូនកូនកូនប្រុសចាំតិចវាឡៃសិតសក់ថាចាំតិចអេកុំឲ្យយូរពេកទៀតអញសង្ស័យទៅនៅក្បែរគុលកែហ្នឹងអាហីតើឡើយឯងមិនទៅសិតសក់ចឹងអានេះសក់ឯងញ៉ៃញ៉ៃណាបាទអញ្ចឹងឃើញថាកូនកំមុំលោកចាំនៅលើកម្រាលជ័យនៃលោកមេបាហើយអញ្ចឹងក្រុមអញ្ជើញកូនកលោះទៀតឃើញថាវត្តមានលោកមេបាលោកចាំយូរហើយទៀតតែខ្ញុំចង់វាយឈ្មោះនេះបាទវាយវាយទៀតវាយទៀតវាយអឺអឺបាទឈ្មោះគឺដោអ្នកវាយអីអុយអំភើបជំនួបាទក្រុមអញ្ជើញទៀតអញ្ជើញគឺនឹងចាំតវត្តមានកូនកលោះមកយើងរៀបចំពិធីតែម្ដងអុយតែកូនកលោះដល់ថ្នាក់សែងយើងអញបាច់អាអើយបាត់ខោចំទៅរកឃើញកន្លែងគេអេអូបុកជួយគ្នាមើលអាហ្នឹងអើយអញថាមែនមែនឯងប្រឹងរឹកខ្នងជួយជួយចាក់កូនហ្នឹងមានរឿងអីហ្នឹងបងទៅឃើញកន្លែងគុំសក្រីនោះតោះតាឈ្មោះបាត់មេហើយហាអាម៉េចនេះខ្ញុំអត់យល់ទេអូនអាគឺពុលចំណៃដាក់ទៅដាក់នៅខ្នើយស្រួលលើជួយជួយទប់កូនកូនជួយទប់ទប់ទប់យប់មិញហ្នឹងវាផឹកមួយខ្ញុំវាផឹកជ្រុលផឹកផឹកមែនតើមកខ្ញុំប្រាប់ថាខ្ញុំហើយឡើងចាំនេះឥឡូវជួយគ្រាជួយគ្រាឡើងអង្គុយយើងធ្វើពិធីសែនព្រេនទៀតក្នុងពិធីសំពះយករឹកពៀពលាជ័យទេណាអានេះទប់ពៀទៀតជើញទៀតអឺឥឡូវចេះជប់ជប់ជប់បាទអូយអត់ស្អាតទេអត់ស្អាតទេជួយលើកឡើងតិចតឹងតិចពុកពុកអីជួយជួយជួយលើកឡើងតិចខ្មែរអីអង្គុយទប់ពៀទៀតនេះទប់ពៀទៀតខ្មែរហ៎លើកវាប្រុសលើកក្បាន់សាក់នេះអូយអត់តោះលើកក្បាន់ទៀតអញហើយអូយលើកឡើងតិចលើកឡើងជួយអូយលោកតាអូនឲ្យជួយយកតប៉ុនទៅទៅលើកសុពលមកដល់មកលើកតាជិះអមតាលើកលើកលើកហ្នឹងភញគេមិនតន់មកអស់ហ៎តាវាអស់កម្លាំងវាហ្នឹងអស់កម្លាំងឥឡូវយើងជួយវាដល់មកឲ្យវាសិនហេមិនបានអស់កម្លាំងទេមិនអាយតិចឡើងក្បាន់ណាក្បាល់អញមកអាវ
អញប្រាប់ឲ្យប្រាប់ទៅស្អែកដល់ថ្ងៃចូលរោងការហើយស្ពះពលីហើយតែផឹកទៀតពលីកិច្ចដបងសំខាន់បំផុតពិធីមង្គលហ្នឹងគឺស្ពះពលីហ្នឹងបងឥឡូវបងមង្គលឥឡូវនេះអឺបើឃើញចឹងឲ្យបន្ទោមិនជួយអេចេះតែប្រាប់ជួយទៅហ្នឹងថ្ងៃការយើងមិនក៏បានបងខ្ញុំនេះមកយប់មិញវាយកពលីបានមួយហើយយកទឹកមិនលេងសោកប្រាវយប់មិញបានពលីណាមុនឯងទៀតអីមិនក៏ថ្ងៃហ្នឹងមិនក៏ដឹងហើយថាថ្ងៃហ្នឹងថ្ងៃការបាត់ឡើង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 អឺណោណោណោយើងគ្រាន់បើអូយអូយអូអានេះខ្មោចចុងភៅចូលអានេះអូយអូម៉ែអូម៉ែឪវានឹងជួយមើលទីមិនបបាក់នេះជួយមើលកូនពុកឯងពូម៉ាក់ខ្លួនឯងនឹងជួយមកពាក់មីអាម៉ែនេះជួយអញលើកអញអែបានលើកពាក់តែវត្តវាអញសហាយមកជុំទៅស្រែវត្តអើអើនោះគាត់ថាដែរអើនោះអើនោះក៏ឆ្លៀតទៀតហ្នឹងហើយលើវេលាបាត់នេះវានេះអញហាតែលើគិតមិនខ្ញុំលោកលោកចាគិតមិនហាអឺឥឡូវឃើញថាគាត់ចាប់ពេលលើកដៃស្ពះឡើងធ្វើពិធីមកស្ពះជោគឫកពីពលាជ័យទេណាបាទអឺដូចចាស់ម្ចាស់ថ្លៃនេះថ្ងៃជាពលាល្អពេលនេះពេលជាពលាសុខសាន្តលោកមេបាគ្រប់ប្រាណមានវត្តមានរបស់ឯកឧត្តមលោកជំទាវគាត់មកកងសាច់ខ្មែរខ្សែហៃសង្គ្រប់មានណាកាមានណាកាណាមានទូអត់ទោះខ្ញុំមកនេះគឺចង់មកខុសខ្លួនកូនកំឡោះអេមិនចាំមកអឺព្រោះអីមានចិបិមួយគាត់ទៅប្រដងខ្ញុំគាត់ថាអត់អាចឲ្យកូនប្រុសនេះការបានទេហើយព្រោះអីជំនាញគឺថាកូនកំឡោះនេះបានស៊ីចុកគាត់ហើយចឹងគាត់មិនឲ្យការចែកអូយពុកបាអ៊ំអ៊ំអ៊ំជិះឡានមកអ៊ំកុំមកកុំមកគប់នឹងស្ងៀមទៅណាគឺការការទេការការទេអើអើអើនេះអើលោកហើយលោកមិនកាចោលអូនចឹងលោកឥឡូវចាំលោកបលីចឹងតាមពិតទៅគឺអន្តិតនេះធ្លាប់ស៊ីចុកយាយនេះហើយមែនស៊ីតែម្ដងហើយ7ដងអើបាទចាឥឡូវស្រាប់ទៅលើលោកមេបាទៅចុះលោកគិតខ្លួនតែទៀតហើយអ៊ំគិតម៉េចកូនអ៊ំឯងវាដល់ថ្នាក់នេះឥឡូវចាឥឡូវលោកមេបាទាំងសងខាងដោះស្រាយទៅតែឥឡូវមិនមួយពេលនេះខ្ញុំយកកូនស្រីខ្ញុំទៅវិញទៅទុកឲ្យអ៊ីចង់ភៅកាជាមួយនឹងវាទៅឥឡូវរៀបចំណេះទុកអាចូលផ្ទឹមមកទៅដល់កណ្ដឹងនឹងដាក់ចូលទៅមកអើយផ្សំគុំអន្តិតទទួលយកទៅនឹងហើយនេះស្ាយឯងមើលនេះគ្រូឯងនេះអឺមកហើយណាហេអត់មានលេងសើចទេថាហ្នឹងហើយថាញ៉ែមរើសមុខលេងសើចជាមួយអារឿងចឹងចឹងអញថាកូនកំបាំងនឹងជ្រួលខ្លួនហើយណាអឺតោះផ្ទះផ្ទឹមការមកថាអូមកចាក់អីហេតើរត់ណាទៀតព្រឹងនឹងក្រោយខ្នងនេះអាតែលើកដៃស្ពះឡើងទៅចាក់ទៅជុំស្រឡាញ់គ្នាទៅចាស់កោងខ្នងខំចេញរបូតពូនរបេះទៅត្រឹមណេះឯងដូរតទៅបាទបងបងតោងស្បាយតោងស្បាយចូលខ្នងបាទឃើញថារឿងគឺថាបានចំទៅហើយបងប្អូនពុកម្ដាយនិយាយថារេសាអើសវងស្រាជ្រួលខ្លួនណាបាទញ៉ែមិនរើសមុខញ៉ែមិនរើសមុខចឹងអរគុណច្រើនបងប្អូនរកឆ្កងសូមមេត្តាខន្តីបន្ទុបាទសូមអរគុណច្រើនសូមជម្រាបលា